គេតោះឥឡូវនៅក្នុងវីដេអូនេះខ្ញុំលើកឡើងតកតងជាមួយនឹងអត្រាកំណែតកតងជាមួយនឹងវិញ្ញាសាប្រឡងចូលក្រសួងមហាផ្ទៃអញ្ចឹងនៅក្នុងវិញ្ញាសានេះគឺជាវិញ្ញាសាវប្បធម៌ទូទៅដែលប្រឡងក្របខណ្ឌកនៅក្នុងក្រសួងមហាផ្ទៃដែលសម័យប្រឡងនោះកាលពីថ្ងៃទី18ខែមិថុនាឆ្នាំ2006អញ្ចឹងវិញ្ញាសានេះគឺជាវិញ្ញាសាចាស់ទេប្រឡងរៀងយូរដែរហើយណាអញ្ចឹងវិញ្ញាសានេះចំពោះសំណួរទី1គឺពាក់ព័ន្ធជាមួយនឹងការបែងចែកអំណាចរដ្ឋអញ្ចឹងការបែងចែកអំណាចរដ្ឋនេះក្នុងសំណួរនេះគឺគេឲ្យដល់ទៅ10បន្ទុកអញ្ចឹងតកតងមួយការឆ្លើយសំណួរក្នុងការប្រឡងមុនដំបូងយើងត្រូវមានសេចក្តីផ្ដើមហើយនឹងតួសេចក្តីក៏ដូចជាសេចក្តីបញ្ចប់មកណានៅក្នុងសេចក្តីផ្ដើមនេះគឺក្រុមគណៈកម្មការកំណែនេះគឺគេបានបែងចែកក្នុងសេចក្តីផ្ដើមនេះគេឲ្យដល់ទៅ4បន្ទុកហើយទី1គឺការបែងចែកអំណាចហ្នឹងគឺជាគោលការណ៍នៃរបបគ្រប់គ្រងអាស្រ័យរដ្ឋធម្មនុញ្ញអញ្ចឹងគេបែងចែកដោយយោងទៅលើរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាណាហើយយោងតាមគោលការណ៍នេះអំណាចនីតិបញ្ញត្តិគឺជាអំណាចកំពូលចំណែកអំណាចដទៃទៀតដែលប្រសូតចេញពីអំណាចនេះត្រូវស្ថិតក្រោមការគ្រប់គ្រងរបស់វាទោះជាអំណាចនោះស្ថិតក្នុងដៃរបស់មនុស្សប្រភេទណាក៏ដោយអញ្ចឹងតកតងជាមួយនឹងការបែងចែកអំណាចនេះគឺអំណាចនីតិបញ្ញត្តិគឺជាអំណាចកំពូលមួយហើយគោលការណ៍គោលបំណងសំខាន់នៃការបែងចែកអំណាចគឺជានីយរាប់រងនៅសន្តិសុខជូនប្រជាពលរដ្ឋផ្ដល់នៅសេរីភាពនយោបាយដល់ពលរដ្ឋនឹងធ្វើឲ្យសង្គមចាក់ផុតពីអំណាចផ្ដាច់ការហើយមនុស្សទាំងអស់នៅក្នុងសង្គមគ្មានការភ័យខ្លាចគ្នាទៅវិញទៅមកអញ្ចឹងនេះគឺជាចំណុចសំខាន់សំខាន់ដែលយើងផ្ដើមតកតងជាមួយនឹងការបែងចែកអំណាចរដ្ឋណាដែលចំណុចនេះគឺជាតកតងជាមួយនឹងអំណាចនីតិបញ្ញត្តិអញ្ចឹងអំណាចនៅក្នុងស្រុកខ្មែរយើងគឺគេបែងចែកជា3ណាដោយយោងទៅតាមច្បាប់រដ្ឋធម្មនុញ្ញគឺអំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិនិងតុលាការហើយហេតុដែលនាំឲ្យមានការបែងចែកអំណាចជា3នឹងព្រោះណាព្រោះមានដូចខាងក្រោមទី1គឺតាមបញ្ញត្តិអំណាចមិនត្រឹមមានលក្ខណៈវិជ្ជមានទេគឺមានទាំងលក្ខណៈអវិជ្ជមានផងដែរហើយអំណាចមានជានិច្ចកាលដរាបណាមានមនុស្សនៅលើផែនដីអញ្ចឹងអំណាចនេះវាកើតឡើងគឺផ្ដើមចេញពីមនុស្សណាអញ្ចឹងកាលណាមានមនុស្សគឺអំណាចតែងតែនៅមានជានិច្ចហើយកិច្ចការរដ្ឋមានច្រើនប្រភេទដូចជាការបង្កើតច្បាប់ការអនុវត្តច្បាប់ការស្វែងរកយុត្តិធម៌ជូនសង្គមជាដើមណាមូលហេតុនេះបើកិច្ចការនេះស្ថិតក្នុងដៃមនុស្សតែម្នាក់ឬអង្គការណាមួយវានឹងនាំទៅរកភាពផ្ដាច់ការអញ្ចឹងកន្លែងនេះណានាំទៅរកភាពផ្ដាច់ការអញ្ចឹងបើមានការបែងចែកអំណាចគឺអត់អាចផ្ដាច់ការបានទេណាគឺអំណាចនីមួយនីមួយគឺមានឯករាជ្យភាពគ្នារៀងៗខ្លួនណាអញ្ចឹងបើអំណាចទាំងអស់ប្រមូលផ្ដុំនៅតែមនុស្សណាម្នាក់ឬក៏នៅតែប្រភេទអង្គការណាមួយអញ្ចឹងវាកើតឡើងទៅជារបបផ្ដាច់ការវិញហើយណាហើយសេរីភាពអាចកើតមានទៅបានលុះត្រាតែអំណាចទាំង3មិនស្ថិតក្នុងដៃបុគ្គលម្នាក់អញ្ចឹងបើអំណាចទាំង3នេះមិនស្ថិត
ក្នុងដៃបុគ្គលម្នាក់ទេបានន័យថាឯករាជ្យតាមបុគ្គលមួយមួយគឺសេរីភាពនឹងកើតមានឡើងចំពោះប្រជាជនហើយអំណាចទាំង3នោះមានដូចខ្ញុំបានលើកឡើងមកអញ្ចឹងគឺមានអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិនិងអំណាចតុលាការហើយអំណាចទាំង3នេះមានការតាក់ទងគ្នាជានិច្ចមានន័យថារាល់ការសម្រេចទៅលើវាសនាជាតិលុះត្រាតែមានការឯកភាពពីអំណាចទាំង3នេះមានតែការគ្រប់គ្រងបែបមជ្ឈតិកៈទេដែលធ្វើឲ្យគូលការបែងចែកអំណាចនឹងមានអស្ថិរភាពក្នុងនោះមានប្រជាធិបតេយ្យដែលមានការទទួលស្គាល់ថាអំណាចរដ្ឋអាចារ្យអំណាចរដ្ឋនឹងគឺជារបស់ប្រជាពលរដ្ឋទាំងមូលហើយរដ្ឋទាំងអស់មានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់រីឯការផ្ទេរអំណាចត្រូវធ្វើតាមការបោះឆ្នោតណាចឹងកន្លែងនេះគឺគេចង់លើកឡើងកន្លែងនេះគឺសំណួរទី1ហ្នឹងគឺគេឲ្យយើងរៀបរាប់តកតងជាមួយនឹងអំណាចទាំង3ហ្នឹងណាហើយអំណាចទាំងអស់ហ្នឹងគឺប្រមូលផ្ដុំឬក៏បានមកដោយសារប្រជាពលរដ្ឋគាត់ធ្វើការបោះឆ្នោតឲ្យអញ្ចឹងបើយើងកាន់របបសេរីគឺត្រូវការបោះឆ្នោតដោយប្រជាពលរដ្ឋហើយមានអំណាចទាំង3ហ្នឹងហើយចំណុចកគឺចូលដល់តួសេចក្តីនេះគឺគេឲ្យ2បន្ទុកណាតួសេចក្តីនឹង2បន្ទុកដោយមានបែងចែកជា3ណាគឺអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិអញ្ចឹងកន្លែងខាងលើមួយនេះមានដល់ទៅ4បន្ទុកក្នុងចំណោម10បន្ទុកអញ្ចឹងវាមាន 40% ហើយនៃសំណួរហ្នឹងណាបើយើងរៀបរាប់ចូលខាងលើឲ្យបានចូលតួសេចក្តីផាក់ផែលហ្នឹងមកគឺយើងអាចបាន3ទៅ3បន្ទុកកន្លះហើយណាហើយចំណុចមួយមួយតកតងជាមួយនឹងអំណាចទាំង3នេះទៀតគឺគេឲ្យយើងមកចំណុច2បន្ទុកមកចំណុច2បន្ទុកទៀតណាអញ្ចឹងសរុបទាំងអស់សំណួរទី1នេះគឺមាន10បន្ទុកក្នុងការប្រឡងការពីឆ្នាំ2006នេះណាហើយចំណុចកគឺយើងលើកឡើងតកតងជាមួយនឹងអំណាចនីតិបញ្ញត្តិណាអញ្ចឹងអំណាចនីតិបញ្ញត្តិនេះជាអំណាចកំពូលដែលបានស្ដែងឡើងដោយឆន្ទៈរួមរបស់ប្រជាពលរដ្ឋទាំងមូលនៅក្នុងប្រទេសហើយអំណាចនេះជាអ្នកបង្កើតរដ្ឋធម្មនុញ្ញតាមឆន្ទៈរួមអញ្ចឹងរដ្ឋធម្មនុញ្ញនេះយើងដឹងថារដ្ឋធម្មនុញ្ញគឺជាច្បាប់កំពូលរបស់ប្រទេសអញ្ចឹងច្បាប់នីមួយមួយនេះគេហៅថារដ្ឋធម្មនុញ្ញដែលបង្កើតឡើងដោយអំណាចនីតិបញ្ញត្តិនឹងណានីតិនីតិមានន័យថាច្បាប់បញ្ញត្តិនឹងគឺច្បាប់ដែលគេបានបញ្ញត្តិឡើងនឹងណាអំណាចតកតងជាមួយនឹងច្បាប់ហើយអំណាចនេះជាអ្នកបង្កើតរដ្ឋធម្មនុញ្ញតាមឆន្ទៈរួមសម្រាប់ឲ្យអង្គការនីតិប្រតិបត្តិនិងអង្គវិនិច្ឆ័យតុលាការយកទៅប្រើប្រាស់អញ្ចឹងកលែងអំណាចនីតិប្រតិបត្តិនិងអំណាចតុលាការនេះគឺប្រើប្រាស់ដោយយោងទៅលើអំណាចនីតិបញ្ញត្តិហ្នឹងណាគឺប្រើប្រាស់ដោយយោងទៅលើច្បាប់ដែលបានចែងជាធរមានដែលជាច្បាប់កំពូលរបស់ប្រទេសមួយមួយហ្នឹងមួយទៀតចំណុចត្រេទី3ដែលយើងត្រូវរៀបរាប់នោះគឺរដ្ឋសភាមិនត្រឹមតែជាអ្នកបង្កើតច្បាប់នោះទេតែថែមទាំងជាអ្នកទូតពិនិត្យលើសកម្មភាពរបស់អំណាចនីតិប្រតិបត្តិនិងមានសិទ្ធិលុបឬកែប្រែច្បាប់អនុម័តថវិកាជាតិប្រកាសសង្គ្រាមនៅប្រទេសខ្លះសភាមានដើរតួជាតុលាការវិនិច្ឆ័យទោសលើប្រធានាធិបតីអនុប្រធានាធិបតីនិងអង្គចៅក្រមផងដែរណាអញ្ចឹងកន្លែងនេះវាមានលក្ខណៈពិសេសតាមប្រទេសខ្លះណាអញ្ចឹងប្រទេសខ្លះ
អំណាចនីតិបញ្ញត្តិហ្នឹងមិនត្រឹមតែបង្កើតច្បាប់ទេណាហើយតាមដាននៅសកម្មភាពអនុវត្តច្បាប់នៅសកម្មភាពធ្វើការកាត់ក្តីដែលយោងទៅលើច្បាប់នេះគឺសំដៅទៅលើតុលាការហើយអនុវត្តច្បាប់នេះគឺតកតងជាមួយនឹងអំណាចនីតិប្រតិបត្តិណាហើយតកតងមួយប្រធានាធិបតីតកតងមួយអង្គចៅក្រមអីបើសិនជាគាត់កាត់ក្តីខុសឬក៏យ៉ាងណានេះគឺអំណាចនីតិបញ្ញត្តិនឹងគឺមានសិទ្ធិលូកដៃចូលទៅជាជ្រែកដើម្បីវិនិច្ឆ័យទោសទាំងអស់នឹងណាហើយចំណុចចុងក្រោយតកតងជាមួយនឹងអំណាចនីតិបញ្ញត្តិអំណាចនីតិបញ្ញត្តិនេះគឺរួមមកសភាមានអធិបុលយ៉ាងខ្លាំងទៅលើអំណាចនីតិប្រតិបត្តិប៉ុន្តែក្នុងករណីដែលសភាខ្សោយអង្គការនីតិប្រតិបត្តិអាចប្រើប្រាស់អំណាចរបស់ខ្លួនទៅតាមទំនោររបស់គេបានហើយចំណុចទី2នេះគឺគេឲ្យពីបន្ទុកដែរតកតងជាមួយនឹងអត្រាកំណែនឹងគឺអំណាចនីតិប្រតិបត្តិណាអំណាចនីតិប្រតិបត្តិនេះគឺយើងលើកឡើងតែ2ត្រេទេណាត្រេទី1នោះគឺជាអំណាចដែលត្រូវបានកំណត់ឡើងសម្រាប់ប្រតិបត្តិតាមច្បាប់របស់រដ្ឋធម្មនុញ្ញអញ្ចឹងអំណាចបើន័យថាប្រតិបត្តិនេះយើងនិយាយចំទៅគឺធ្វើតាមអ្វីដែលមានចែងក្នុងច្បាប់អញ្ចឹងគឺចែងតាមរយៈអំណាចនីតិបញ្ញត្តិមកអំណាចនីតិប្រតិបត្តិនេះអ្នកយកទៅអនុវត្តហើយអំណាចនេះត្រូវស្ថិតនៅក្រោមការចាត់ចែងរបស់ព្រះមហាក្សត្រឬប្រធានាធិបតីឬនាយករដ្ឋមន្ត្រីណាជាងកន្លែងនេះអំណាចនីតិប្រតិបត្តិនេះបើជាទូទៅគឺព្រះមហាក្សត្រមានសិទ្ធិធំជាងគេក្នុងការសម្រេចក្នុងការប្រតិបត្តិនៅបទបញ្ញត្តិដែលបានចាត់ចែងមកនេះហើយបន្ទាប់មកបើសិនជាអត់មានព្រះមហាក្សត្រទេប្រទេសខ្លះគេមានប្រធានាធិបតីគឺប្រធានាធិបតីអ្នកអនុវត្តណាហើយរាល់សកម្មភាពត្រូវទៅតាមលំដាប់នៃឋានានុក្រមច្បាប់ហើយត្រូវទទួលខុសត្រូវនៅចំពោះមុខរដ្ឋសភាឬប្រធានាធិបតីទៅតាមប្រព័ន្ធនៃការបង្កើតរដ្ឋាភិបាលអញ្ចឹងកន្លែងនេះបើសិនជាយើងអនុវត្តទៅមានភាពខុសយ៉ាងណាមានអនុវត្តទៅដែលមានការផ្ទុយពីច្បាប់ដែលបានចែងក្នុងអំណាចនីតិបញ្ញត្តិហ្នឹងគឺយើងត្រូវទទួលខុសត្រូវនៅមុខរដ្ឋសភាឬក៏ប្រធានាធិបតីទៅតាមប្រព័ន្ធនៃការបង្កើតរដ្ឋាភិបាលហ្នឹងហើយចំណុចកនោះចំណុចចុងក្រោយគឺគេឲ្យយើងពីបន្ទុកដែរណាតកតងជាមួយនឹងអំណាចតុលាការណាអញ្ចឹងអំណាចតុលាការនេះគាត់កាត់ទោសកាត់ក្តីអីគឺយោងទៅលើអំណាចនីតិបញ្ញត្តិគេបានចែងមកដែរណាអញ្ចឹងគាត់កាត់ក្តីទៅតាមច្បាប់ដែលគេបានចែងជាធរមានមកដែលយើងហៅថារដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ប្រទេសអំណាចតុលាការនឹងគឺជាអំណាចត្រូវបានកំណត់ឡើងសម្រាប់វិនិច្ឆ័យស្វែងរកយុត្តិធម៌ក្នុងទំនាស់រវាងបុគ្គលនិងបុគ្គលឬក៏រវាងរដ្ឋនិងសង្គមជាដើមហើយអំណាចនេះមានឯករាជ្យភាពរបស់ខ្លួនយ៉ាងពិតប្រាកដហើយបំពេញមុខងារកាត់ក្តីឲ្យបានត្រឹមត្រូវតាមច្បាប់ដែលមានដែលបានអនុម័តហើយការបំពេញតួនាទីត្រឹមត្រូវគឺមានន័យថាសង្គមទទួលបានសន្តិសុខសេរីភាពនិងយុត្តិធម៌ណាហើយក្រៅពីអំណាចទាំង3ខាងលើគេនៅកត់សម្គាល់ឃើញនៅមានអំណាចមួយចំនួនទៀតដូចជាណាអំណាចសារព័ត៌មានគេចាត់ទុកថាជាអំណាចទី4ណាហើយក្រៅពីអំណាចសារព័ត៌មាននោះគឺអំណាចសកលវិទ្យាល័យ
ជាអំណាចទី5ហើយចុងក្រោយនោះអំណាចទី6នោះគឺអំណាចគណៈកម្មការជាតិរៀបចំការបោះឆ្នោតអញ្ចឹងអំណាចនេះគឺជាអំណាចផ្សេងទៀតក្រៅពីអំណាចទាំង3ដែលជាអំណាចនីតិបញ្ញត្តិប្រតិបត្តិនិងតុលាការអញ្ចឹងយើងចប់សំណួរទី1ដោយមួយចំណុចគឺយើងឆ្លើយតទៅមួយអំណាចទាំង3នេះមកគឺយើងបានមួយចំណុចពីបន្ទុកយើងឆ្លើយបានខ្វះខ្វាយអញ្ចឹងមកគឺបាន6ហើយសក្តិផ្ដៅរបស់យើង4ទៀតគឺ10បន្ទុកពេញហើយចូលដល់សំណួរទី2ណាអញ្ចឹងក្នុងវិញ្ញាសានេះមានតែ2សំណួរទេណាហើយបន្ទុករបស់វានោះគឺ2សំណួរនេះគឺបន្ទុក20ណាសំណួរទី1 10សំណួរទី2 10ណាសំណួរទី2តាក់ទងជាមួយនឹងគោលការណ៍សំខាន់ក្នុងការគ្រប់គ្រងសេវាសាធារណៈណាអញ្ចឹងសំណួរនេះក៏10បន្ទុកដែរណាអញ្ចឹងទី1ដើម្បីដល់គោលការណ៍គឺយើងលើកឡើងតាក់ទងជាមួយនឹងនិយមន័យសិនណាអញ្ចឹងនិយមន័យសេវាសាធារណៈសេវាសាធារណៈគឺជាសកម្មភាពដែលត្រូវបានធានានិងទទួលបន្ទុកដោយបុគ្គលសាធារណៈក្នុងគោលបំណងបម្រើប្រយោជន៍សាធារណៈឬប្រយោជន៍ទូទៅហើយស្ថិតនៅក្រោមនីតិសាធារណៈអញ្ចឹងនីតិនឹងច្បាប់ណាចូលតាមច្បាប់សាធារណៈហើយសេវាសាធារណៈមានគោលការណ៍ធំធំ2គឺទី1គឺការគោលការណ៍សមភាពនៃអ្នកប្រើប្រាស់សេវាសាធារណៈអញ្ចឹងសមភាពនេះមានន័យថាភាពស្មើគ្នាណាអញ្ចឹងរាល់សេវាសាធារណៈដែលផ្ដល់ជូនប្រជាពលរដ្ឋទាំងអស់គឺមានភាពស្មើគ្នាណាហើយនឹងទី2នោះគឺគោលការណ៍និរន្តរភាពអញ្ចឹងភាពស្មើគ្នាទាំងដែលគេបានលើកឡើងនេះគឺវាមាននិរន្តរភាពជានិច្ចមានន័យថានិរន្តរភាពនេះគឺភាពស្ថិតស្ថេរគង់វង្សយូរអង្វែងអញ្ចឹងចំណុចកយើងឆ្លើយចំណុចកមកគឺគោលការណ៍សមភាពនៃអ្នកប្រើប្រាស់សេវាសាធារណៈអញ្ចឹងចំណុចនេះគេឲ្យ3បន្ទុកគោលការណ៍នេះត្រូវបានអនុវត្តជាប្រយោជន៍ដល់ភ្នាក់ងារជាពិសេសដល់អ្នកប្រើប្រាស់ឬមានន័យថាអ្នកប្រើប្រាស់ដែលស្ថិតនៅក្នុងលក្ខខណ្ឌដូចគ្នាចំពោះសេវាសាធារណៈនោះត្រូវទទួលអាកប្បកិរិយាដូចគ្នាគឺតម្លៃសមរម្យឬតម្លៃអតិបរមាឬអបបរមាដូចគ្នានិងសិទ្ធដូចគ្នាអញ្ចឹងកន្លែងនេះបើសេវាសាធារណៈខ្ចោផ្ដល់ជូនបុគ្គល A ដែលមានតម្លៃ5ដុល្លារអញ្ចឹងបុគ្គល B ក៏5ដុល្លារដែរគឺ5ដុល្លារស្មើគ្នាមិនអាចលំអៀងទៅលើបុគ្គលណាម្នាក់ទេអញ្ចឹងបានគេហៅថាគោលការណ៍សមភាពណាគឺភាពស្មើគ្នាអញ្ចឹងនេះគេលើកឧទាហរណ៍មកដែរណាអញ្ចឹងយើងលើកឧទាហរណ៍ឲ្យគេមួយមកយើងអាចឧទាហរណ៍ផ្សេងពីនឹងក៏បានដែរណាឧទាហរណ៍ថាផ្លូវសាធារណៈអ្នកណាក៏អាចធ្វើចរាចរណ៍បានដែរគ្មានជនណាម្នាក់អាចបិទផ្លូវសាធារណៈដើម្បីបើកពិធីផ្សេងៗរបស់ខ្លួនបានឡើយអញ្ចឹងកន្លែងនេះតាក់ទងជាមួយនឹងបិទផ្លូវសាធារណៈនេះគឺយើងមិនអាចបិទបានទេណាប៉ុន្តែបើសិនជាយើងសូមច្បាប់អនុញ្ញាតអីគេអាចអនុញ្ញាតឲ្យយើងដកមកកាលអីដែរប៉ុន្តែមួយទៀតតកតងជាមួយនឹងច្បាប់ចរាចរណ៍ក៏គេបានលើកឡើងដែរណាតកតងជាមួយនឹងការធ្វើផ្លូវធ្វើចរាចរណ៍នៅលើដងផ្លូវគេឲ្យអត្ថិភាពទៅលើទី1គឺឡានពេទ្យទី2នោះគឺក្បួនដង្ហែរបស់គណៈប្រតិភូផ្សេងផ្សេងណាអញ្ចឹងគេឲ្យអត្ថិភាពគេអាចបិទផ្លូវបានមកផ្លែតដើម្បីធ្វើដំណើរទៅណាហើយសមភាពរវាងអ្នកប្រើប្រាស់សេវាមិនមែនជាគោលការណ៍មានលក្ខណៈដាច់ខាតប៉ុន្តែជារបៀបមិនដាច់ខាតវាសមភាពទៅតាមប្រភេទអ្នកប្រើប្រាស់ពោលគឺចាត់ទុក
ដូចគ្នាក្នុងខណៈដែលអ្នកប្រើប្រាស់ស្ថិតក្នុងស្ថានភាពដូចគ្នាប៉ុន្តែក្នុងករណីដែលអ្នកប្រើប្រាស់ស្ថិតក្នុងស្ថានភាពខុសគ្នាភាពខុសគ្នានៃអកប្បកិរិយានឹងកើតមានឡើងផងដែរអញ្ចឹងកន្លែងនេះបើន័យថាសមភាពនេះគឺវាស្ថិតនៅក្នុងស្ថានភាពដូចគ្នាណាអញ្ចឹងឧទាហរណ៍ថាបើយើងធ្វើចរាចរណ៍នៅលើដងផ្លូវគឺនៅលើដងផ្លូវដូចគ្នាណាមិនអាចថាយកអ្នកដែលធ្វើចរាចរណ៍លើដងផ្លូវទៅធៀបជាមួយអ្នកដែលធ្វើចរាចរណ៍នៅផ្លូវទឹកឬផ្លូវអាកាសអញ្ចឹងកន្លែងហ្នឹងយើងមិនអាចរកសមភាពគ្នាឃើញទេណាអញ្ចឹងបើន័យថាសមភាពនេះគឺគេចង់សំដៅទៅដល់ស្ថានភាពដូចគ្នាគឺនឹងមានសមភាពនិងមានភាពស្មើគ្នាណាហើយភាពខុសគ្នានេះគឺច្រើនតែតកតងទៅនឹងការកំណត់តារាងតម្លៃនិងលក្ខខណ្ឌនៃគោលការណ៍សមភាពអញ្ចឹងឧទាហរណ៍ការបម្រើសេវាដឹកជញ្ជូនរបស់រដ្ឋគេយកថ្លៃពីគ្រូខ្ពស់ជាងថ្លៃដែលយកពីសិស្សយ៉ាងទៅអញ្ចឹងកន្លែងនេះវាចូលក្នុងស្ថានភាពខុសគ្នាណាអញ្ចឹងបើស្ថានភាពសេវាសាធារណៈដូចគ្នាអញ្ចឹងឧទាហរណ៍ថារថយន្តមួយដឹកចឹងទៅអញ្ចឹងបើយើងជាគ្រូបើន័យថាយើងមានប្រាក់ចំណូលយើងមានប្រាក់ខែអីអញ្ចឹងគឺតម្លៃយើងថ្លៃប៉ុន្តែនិស្សិតសិស្សអញ្ចឹងគាត់អត់ទាន់អាចមានលទ្ធភាពរកលុយរកប្រាក់ខែទេអញ្ចឹងគឺតម្លៃយើងទាបរហូតដល់បច្ចុប្បន្ននេះនៅក្នុងប្រទេសយើងគេឃើញគេអនុវត្តណាតាក់ទងជាមួយនឹងសេវាដឹកជញ្ជូនរបស់រថយន្តក្រុងរបស់រដ្ឋកតឹករថយន្តក្រុងស្វាយ័តរបស់រដ្ឋយើងនឹងគឺដឹកដោយអ្នកដែលមានកាតសិស្សដែលធ្វើកាតសម្គាល់នឹងគឺគេ free ឲ្យជិះទៀតណាប៉ុន្តែអ្នកដែលធម្មតាគឺអត់ free ឲ្យទេអញ្ចឹងកន្លែងនឹងវាមានលក្ខណៈពិសេសកន្លែងនឹងដែរណាមិនមែនថាសមភាពស្មើគ្នាទាំងអស់ទេពេលខ្លះគឺគេផ្អែកយោងទៅលើតាមស្ថានភាពដែលយើងជួបជាក់ស្ដែងនឹងដែរណាហើយចំណុចធនោះគឺតកតងជាមួយនឹងគោលការណ៍និរន្តរភាពនៃសេវាសាធារណៈកាលនេះគឺមាន3បន្ទុកដែរណាចំណុចខហ្នឹងអញ្ចឹងសេវាសាធារណៈត្រូវបានប្រព្រឹត្តទៅដោយទៀងទាត់គឺសេវានេះមិនត្រូវបានកាត់ផ្តាច់ឡើយទោះបីមានតម្លៃខ្ពស់យ៉ាងណាក៏ដោយសេវាសាធារណៈខ្លះត្រូវប្រព្រឹត្តជាអចិន្ត្រៃយ៍ឧទាហរណ៍មន្ទីរពេទ្យសាធារណៈអញ្ចឹងមិនអាចបិទទ្វារដោយមិនទទួលអ្នកជំងឺបានឡើយទោះបីមន្ទីរពេទ្យខ្វះថ្នាំព្យាបាលក៏ដោយគឺនាំឲ្យមានភាពផ្ទុយនឹងគោលការណ៍និរន្តរភាពនៃសេវាសាធារណៈអញ្ចឹងតើតើមួយសេវាសាធារណៈនេះមិនអាចបិទទ្វារទេណាដូចជាមន្ទីរពេទ្យសាលារៀននៃក៏ដោយណាទោះបីអត់គ្រូទោះបីអត់ពេទ្យទោះបីអត់មានថ្នាំអត់មានបន្ទប់គ្រប់គ្រាន់នៃក៏ដោយយើងឃើញអត់អាចបិទទ្វារទេណាពេលខ្លះសាលារៀនខ្លះទោះបីអត់មានអគារសិក្សាក៏ដោយក៏នៅតែបើកឲ្យសិស្សចូលរៀនដែរណាតកតងយើងមើលឃើញបច្ចុប្បន្ននេះណាមានសាលារៀនខ្លះសូម្បីរបូលសាលាក៏លហែកអត់មានអីប្រក់គ្រប់គ្រាន់សម្រាប់ឲ្យសិស្សរៀនទេប៉ុន្តែយើងនៅតែបើកទ្វារទទួលអញ្ចឹងសេវាសាធារណៈនេះបើន័យថាវាមាននិរន្តរភាពណាហើយកន្លែងនេះណាហើយសេវាខ្លះទៀតត្រូវគោរពតាមតារាងពេលវេលាឲ្យបានត្រឹមត្រូវដែលធានានៅការទំនាក់ទំនងរវាងអ្នកប្រើប្រាស់ជាមួយនឹងសេវាសាធារណៈដែរអញ្ចឹងចំណុចបញ្ចប់នៅក្នុងវិញ្ញាសានេះគឺគេសង្ខេបរួមចុងក្រោយមួយណាគេថាបញ្ហាសារវ័នដែលចោទឡើងដោយនិរន្តរភាពក្នុងការប្រព្រឹត្តទៅនៅសេវាសាធារណៈគឺជាបញ្ហាសម្រុកសម្រួលរបស់វាជាមួយនឹងសិទ្ធធ្វើកោតកម្មរបស់បុគ្គលិកនៃសេវាដូច្នេះកោតកម្មនេះត្រូវធ្វើឡើងនៅក្នុងក្របខ័ណ្ឌនៃច្បាប់អញ្ចឹងឧទាហរណ៍ថាប្រទេសបារាំង
អត្តបទច្បាប់មួយចំនួនហាមប្រើសិទ្ធធ្វើកោតកម្មចំពោះមន្ត្រីរាជការដូចជាច្បាប់ស្ដីពីអនុសេនាធំខាងសន្តិសុខសាធារណៈរដ្ឋបាលច្បាប់ពីនគរបាលជាដើមអញ្ចឹងនៅក្នុងវិញ្ញាសានេះគឺធ្លាប់ចេញប្រឡងកាលពីឆ្នាំ2006ណាអញ្ចឹងវាអាចដែរថាពេលប្រឡងបន្តទៀតនេះវាអាចចេញមួយសារទៀតគឺក៏យ៉ាងណាដែរប៉ុន្តែជាលំនាំក្នុងការប្រឡងចូលក្រសួងមហាផ្ទៃគឺវិញ្ញាសាវាមានទម្រង់បែបហ្នឹងណាតាក់ទងជាមួយនឹងវប្បធម៌ទូទៅអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់ទៅនឹងសិនចប់ណាវីដេអូក្រោយខ្ញុំនឹងលើកឡើងតាក់ទងជាមួយនឹងវិញ្ញាសារដ្ឋបាលសាធារណៈនឹងនីតិរដ្ឋបាលអីតាក់ទងជាមួយនឹងការប្រឡងចូលក្រសួងមហាផ្ទៃបន្តទៀតណាអញ្ចឹងយើងចប់ទៅនឹងសិនចប់